អាសួស្តីអ៊ំពូមីងទាំងអស់គ្នានេតិហៀទឹកមាត់របស់ម៉ាក់បេឡាមកទៀតតែបងអូនបងអូនណាខ្លះដែលគាត់អាសាមើលចំពេលយប់ណាកុំភ្លេច comment ឲ្យម៉ាក់បេឡាដឹងផងណពេលដែលមើលចំពេលយប់មានអារម្មណ៍ថាលមាស់ជើងលមាស់អីអត់លមាស់ជើងបានតែហាមឆ្កឹះឆ្កៀលខ្លួនឯងអីសោះព្រោះដោយសារតែឆ្កឹះខ្លួនឯងគឺហានិភ័យបំផុតមកបងប្អូនហើយដោយសារអីយើងឆ្កឹះយើងឆ្កៀលប៉ះតន្តិចគឺមានអារម្មណ៍ថាឈឺតែឈឺមានឈាមគឺដឹងតែហើមហើយបងប្អូនហើយបងបងគាត់កំពុងតែមើលហ្នឹងគាត់លមួគាត់ចង់ឆ្កឹះណាអ្នកខ្លះក៏អត់ហ៊ានឆ្កឹះខ្លួនឯងចឹងទៅចាំមករកជាងណាអ្នកខ្លះក៏គាត់បថុយឆ្កឹះខ្លួនឯងទៅចាំជាងយូរពេលខ្លះលមាស់ភ្លាមភ្លាមចាំជាងមិនកើតជាងតេះតេះលេងលេងខ្លួនឯងបន្តិចតែតែធ្វើមិនស្រួលគឺដឹងតែហើមលឹបហើយអញ្ចឹងបើអាចកុំឆ្កឹះខ្លួនឯងចាំមករកជាងមករកម៉ាក់បេឡាក៏បានដែរទីតាំងរបស់ម៉ាក់បេឡាគឺនៅម្ដុំផ្សារស្ទឹងមានជ័យថ្មីបងប្អូនសម្រាប់លេខទូរស័ព្ទតាក់តងបងប្អូន093 678 97ងាយងាយស្រួលស្រួលបងប្អូនគ្រាន់តែមកដល់ផ្សារស្ទឹងមានជ័យថ្មីចូលមកច្រកភីសាបងប្អូនមកត្រង់រហូតដល់សាត្រីមហួសសាត្រីនឹងបន្តិចមានផ្លូវបត់ឆ្វេងដៃទៅខាងប៉ុស្តិ៍បាយ័នហើយតែបត់ឆ្វេងដៃតែមួយផ្ទះទេនឹងឃើញផ្លូវបត់ឆ្វេងដៃមួយទៀតហើយបងប្អូនពេលដែលឃើញផ្លូវបត់ឆ្វេងដៃមួយទៀតដល់ផ្ទះម៉ាក់បេឡាហ្មងហើយផ្លាកមុខហាងងាយស្រួលរកឯងបងប្អូនដាក់ឈ្មោះម៉ាក់បេឡាកាត់ត្រចៀកក្រាញ់អញ្ចឹងហ្មងណានៅតមុខនំប៉័ងដកម៉ៃមកបបាយអារម្មណ៍ជាមួយនឹងការកាត់ត្រចៀកក្រាញ់វិញបងប្អូនណាយមើលជើងគាត់នេះឡើងណែនហ្មងហើយសើតតដីគាត់ថាឈឺលមាស់ឈឺលមាស់គាត់ឆ្ងល់ហេតុអីជើងគាត់ឈឺលមាស់ឈឺលមាស់អញ្ចឹងធ្វើមិនបានបាត់ទៅអ្នកដែលគាត់ឈឺលមាស់ឈឺលមាស់បងប្អូនអាចប្រើទឹកថ្នាំព្យាបាលជីក្រាញ់បានណាជួយកាត់បន្ថយយើង50% 50%ដែរអបរួមជាមួយនឹងបងប្អូនអើយអាសាឆែកមើលជើងហើយអាសាសម្អាតជើងកុំសូវឲ្យមានដីច្រើនអញ្ចឹងណាបងប្អូនវាអត់ទៅលមាស់ទេកាត់បន្ថយកុំឲ្យសាច់នឹងដោះច្រើនទៀតអញ្ចឹងណាអ្នកដែលគាត់កញ្ចក់ពុកផុយស្អុយក្រាំងស៊ីអីហ្នឹងក៏មានថ្នាំព្យាបាលដូចគ្នាហើយអ្នកដែលគាត់កញ្ចក់ខ្សោយរិចរិលពីកំណើតឬក៏ទុនឆាប់បាក់ឬក៏លាបជែលហើយលាបជែលទៀតស្ដើងខូចកញ្ចក់អស់អញ្ចឹងណាបងប្អូនអត់ដឹងថាប្រើមិនឲ្យកញ្ចក់នឹងដុះមករឹងមាំស្អាតដូចដើមវិញទីនេះមានលក់ប្រភេទទឹកថ្នាំព្យាបាលកញ្ចក់មិនថាកញ្ចក់បែបណាបងប្អូនព្យាបាលបានទាំងអស់ហើយបងបងដែលគាត់ចង់បានឈុតកត្រៃក៏មានលក់ដែរសម្រាប់បងដែលគាត់មានគ្រួសារតូចតូចអីចឹងចង់ទិញមួយឈុតទុកសម្រាប់គ្រួសារយើងល្អ